nơi chiaพิจารณาជាតិជាតិកំណើតយើងជាកូនរបស់ព្រះអង្គហ្នឹងហើយតើតែស្ដាប់បង្គាប់ប្រព្រឹត្តបប្រតិបត្តិតាមធម្មវិន័យក៏ណាដែលយើងចាំណាថាជាកូនរបស់ព្រះអង្គអញ្ចឹងទៅនាំឲ្យប្រឹងប្រែងជាយាមហ្នឹងហើយទទួលមរតកប្រធัวដោយបត្រៃបៃដកអីហ្នឹងយើងមានបុណ្យបានកើតមកជាមនុស្សហើយបុណ្យបានឲ្យរស់នៅមកដល់សប្តាហ៍ថ្ងៃហ្នឹងទៀតយើងគួរតែប្រឹងប្រែងដូចថាព្រឹត្តព្រៀងពេលវេលាសន្សំសំចៃពេលវេលាកុំជីខ្ជាកុំខ្ជិះខ្ជាយទៅនៅក្នុងរឿងឥតប្រយោជន៍ហ្នឹងហើយអ្វីដែលមិនចាំបាច់ទេកុំឲ្យវាខាតពេលហ្នឹងហើយអ្វីដែលចាំបាច់ដូចថាយើងជាព្រះវេក៏រស់ទទួលទានអីហ្នឹងដើម្បីរស់ហ្នឹងចាំបាច់ហើយការងារបានចូលកាន់ប្រភ្នោះបួសជាបព្វជិតទៅពិសេសព្រោះមានឱកាសទទួលយកបត្រៃបៃដកហើយយើងបានស្ដាប់រឿយផងហើយមានបញ្ញាចម្រើនឡើងបានជ្រួតជ្រាបដោយផ្ទាល់ខ្លួនណាពីតម្លៃនៃពធហ្នឹងយើងនឹកឃើញថាមិនគួរជីខ្ជាពេលវេលាជាខ្ជាយទៅក្នុងរឿងផ្សេងវាយខ្វល់រវល់ទៅក្នុងលោកហ្នឹងក៏មិនជាប្រយោជន៍ក៏វាឥតប្រយោជន៍ហើយតែប្រយោជន៍ខ្លះក៏វាប្រយោជន៍មុំតិចតួចអីក្នុងបច្ចុប្បន្នអីហ្នឹងយើងអាចលះកាត់ចោលចេញក៏បានហ្នឹងឯងដើម្បីយើងបានពេលវេលាមកទទួលយកបត្រៃបៃដកហ្នឹងមិនអាចប្រខិតប្រខំអីបានទេណាយើងគ្រាន់តែរំលឹកខ្លួនយើងទេថាមានស្អីដែលមានតម្លៃប្រសើរដោយព្រះធម៌ជាមរតកនឹងទៀតនៅក្នុងធម្មទាយតសូត្រនឹងព្រះតមានពភាព្រះអង្គទ្រង់ប្រកាសសម្ដែងដោយសង្ខេបទៅបានព្រះសិរីបុត្រអធិប្បាយសេចក្តីក្នុងធម្មទាយតសូត្រណាព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់ថាធ្វើយ៉ាងម៉េចដើម្បីឲ្យសាវកទាំងឡាយនឹងឯងយកចិត្តទុកដាក់ជាមួយនឹងព្រះធម៌ជាមរតកហ្នឹងហ្នឹងឯងកុំឲ្យចេះតែយកចិត្តទុកដាក់ខ្វល់ខ្វាយទៅជាមួយនឹងអាមិសៈជាមរតកអាមិសៈហ្នឹងក៏ព្រះអង្គទ្រង់អនុញ្ញាតដែរណាចាត់ទុកថាជាមរតកដែរអាមិសៈមរតកហ្នឹងយ៉ាងហ្នឹងក៏ត្រូវគោរពក្នុងបណ្ឌបាតហ្នឹងជាអាហារនៃវិរិយៈសម្ពោឆង្គៈមួយដែរណាហ្នឹងឯងបណ្ឌបាតតាបច្ចាយនតាហ្នឹងឯងគោរពអបច្ចាយនៈហ្នឹងគឺថាគោរពក្នុងបណ្ឌបាតហ្នឹងព្រះអត្ថកថាលោកបញ្យលមាន2ចំណុចម្យ៉ាងគឺអ្នកធ្វើទានហ្នឹងចង់បានបុណ្យច្រើនហ្នឹងឯងដូច្នេះវាតេតួងទៅនឹងបដិគិអកៈមានសិលល្អគុណធម៌ពងខ្ពស់ទៅណាជាឧបការៈហ្នឹងឯងតេតួងទៅនឹងទេយៈហ្នឹងបានបុណ្យច្រើន
ហ្នឹងហើយជាហេតុផលជាអាកំបាំងដែរណាតែហ្នឹងហើយព្រោះបដិគិអកៈអត់មានបានបដិគិអកៈប្រែទៅអ្នកទទួលអត់មានបានបញ្ចូលបុណ្យអីទៅឲ្យទេយៈទេតែមហាកុសលបុណ្យចេតនាកើតក្នុងទេយៈអ្នកឲ្យហ្នឹងហើយហេតុអីបានជាបុណ្យតិចបុណ្យច្រើនអីទៅតាមហ្នឹងហ្នឹងហើយហ្នឹងគឺជាអាកំបាំងរបស់ធម្មជាតិតេតួងនឹងឧបនិស្សយបច្ច័យនៅក្នុងទេយៈហ្នឹងមានកុសលដែលបានធ្វើឲ្យមុនហ្នឹងជាឧបនិស្សយបច្ច័យមកឲ្យបានបុណ្យនឹងច្រើនចឹងទៅក៏បានថ្វាយទានហ្នឹងជួបជាមួយគ្នានឹងបដិគិអកៈដែលមានគុណធម៌ពងខ្ពស់ព្រះអរិយបុគ្គលព្រះអរហន្តចឹងទៅសំបីមិនដឹងតែថាដឹងអាហ្នឹងយើងមិនសូវឆ្ងល់ទេហ្នឹងថាដឹងជាព្រះអរិយអញ្ចឹងជាព្រះពុទ្ធអង្គអញ្ចឹងទៅជឿជាក់ទៅចិត្តនោះជ្រះថ្លាក្រៃលែងឡើងអញ្ចឹងទៅហ្នឹងហើយប៉ុន្តែដែលអត់ដឹងហ្នឹងហើយអត់ដឹងថាជាព្រះអរិយបុគ្គលអត់ដឹងថាជាព្រះអរហន្តណាបុណ្យហ្នឹងក៏ច្រើនណាហ្នឹងហើយអាកំបាំងអញ្ចឹងជួនកាលដឹងខុសច្រឡំថាជាព្រះអរហន្តហើយអត់ដែលនិក្រន់ដែលរដ្ឋីអីណាយនោះទេហើយចិត្តក៏ជ្រះថ្លាខ្លាំងដែរតែបុណ្យនៅតែមិនច្រើនអញ្ចឹងហ្នឹងហើយចឹងនឹងគ្រាន់តែថាយើងទៀងផ្ទាត់ប្រសូតហ្នឹងទៅតាមព្រះអភិធម្មទៅនៅលើឧបនិស្សយបច្ច័យយើងមានឧទាហរណ៍ដូចជាអនន្តរិយកម្មអីចឹងអត់ដឹងថាជាព្រះអរហន្តទេអត់ដឹងថាជាមេត្តាបិតាទេគ្រាន់តែថាវតិកៈចិត្តហ្នឹងដើម្បីនឹងសម្លាប់ជីវិតណាហ្នឹងហើយអត់មានបំណងប៉ងសម្លាប់មេត្តាបិតាឬព្រះអរហន្តទេគឺតែសម្លាប់សត្វឬសម្លាប់ចោលអីអ្នកដតីអីណានៃចឹងទៅទេដល់តែសត្វតែស្លាប់ហ្នឹងគឺជាមេត្តាបិតាព្រះអរហន្តអនន្តរិយកម្មនេះណាទៅហ្នឹងឲ្យអកុសលដែលបានធ្វើមុនហ្នឹងជាបកតោបនិស្សយបច្ច័យនៃអនន្តរិយកម្មហ្នឹងហើយអញ្ចឹងទៅបាណារិបាតហ្នឹងក៏ជួបនឹងមេត្តាបិតាឬក៏ព្រះអរហន្តទៅថាវាបំណងប៉ងអីចឹងទៅវាខ្លាំងខ្លាទៅណាហ្នឹងហើយនេះអត់ដឹងថាជាមរឹកទេបំណងសម្លាប់មរឹកសម្ដៅទៅលើជីវិតណាជីវិតនោះស្លាប់ណាបាណារិបាតតែបាណារិបាតទោសវាទៅតាមសត្វដែលស្លាប់ហ្នឹងហើយដោយក្នុងព្រះកថាក្នុងបាណារិបាតហ្នឹងនុសវិកហៈថាបទអីហ្នឹងមន្តបាថាតិកាហ្នឹងđượcលើកពីបរោះហ្នឹងដើរមកផ្ទះងាកអីហ្នឹងក៏ឃើញមរឹកចូលទៅក្នុងដុកព្រៃមួយហ្នឹងអញ្ចឹងក៏ប្រញាប់មកផ្ទះយកលំពេងដើម្បីគប់កវែងចោលពីចងាយទៅហ្នឹងណាហ្នឹងហើយប៉ុន្តែនៅពេលដែលមកផ្ទះហ្នឹងនៅពេលហ្នឹងព្រះអរហន្តមួយអង្គលោកនិមន្តមកដល់កន្លែងហ្នឹង
mà rực nó có phải chành bạc tới thấy trẻ hón có lục cuồng tầm ra lại nâng thề hay nệ đó vô làm bền tới nó mơ tới khơi và nó về lục mơ tới về cho bá ta dần khơi mà rực về châu đó là lợi nó nơi là vợt lại nâng cho nó nâng này nó có sầm đài trời kết tha sầm lạp sạt tê lạt mà rất kề anh ta à pe để bà ha tới nó sầm đài từ lời chỉ vật là nơi không có bột prey nữa nè nó pha na để bà nó ăn non rầy cảm nè nâng cái miền chặt kết sầm lạp sạt đấy nó anh ta làm đó non rầy cảm nó về trái tiệt tuông từ nâng ạ của sao chia phải trái này ạ của sao đợi bạn cả tô bạn sẽ dẹp phải trái các bạn tự lọt nào chia khăn riêng bon của sao lại bánh còn chẳng của sao lại bàn phơ hơi nó chia open sẽ dẹp phải trái mà trời ơi bàn bon thông nó chụp nâng để kìa cả chia pre ra hòn ấy chẳng tới xung bây giờ ọt đằng bị khẩu muôn bệnh bạt ấy thầm đa chẳng đó nè hay đời chỉ pre sự phụ tệ chỉ pre ra hòn hay nơi châu mê ta khiên tiền đời bầm non ở tìa dựa nó bàn bon tràn bọn nó tràn đàn mến từ 8 con ở thua bỏ để kìa cả nâng anh thấy dân rồi vô ra mình men nè ở tây bên châu bon tạo nè ở tây thế rồi thời tiết tốt nâng và chạy này bọn nâng nâng cái dân cái rắn tè bàn đăng thà mẹ thôi tiền nâng miền mầm non trong bàn bòn tràn bòn nó dùng khăn nó tiền bây giờ là hòn còm trô nâng này cầm ơi mơ sra bòn nó nhầm đã chờ chồng ơi nhiệt nhôm chìm vì côn rồi bỏ bòn bàn vật vật cọt ở chấm ra sầm ma tịch thẻ cầm ơi sang say cầm ơi stester cầm ơi vua khóc nông bòn và thời gian mình ban thôi chán ấy chẳng tới về riêng luôn giờ nghe phần tới cầm ơi thì dân vua khóc nằng này vua khóc miền tô trong này vua khóc nằng này chẳng dân phải đạp thời bị tràn na bà tam thì dân kết rừng kia tới nông bon đôi thả bon nó nằm ở miền chiết cũng nào ấy chẳng nằm cả tới nông phục chỉ tục chỉ ấy chẳng phở ở dân sao ấy cầm lăng nông cam pin bon của sao đấy đòi tiền đòi xe lại chẳng đấy nó dân kết thả thời giờ mấy chân ai tại ruộng phi phục bày nâng chẳng thể ca để trên vì phục nó cứ đau ở đây giờ mẹ nằng ai thành tới dân đăng thà đây giờ mẹ để cả là nó cứ đau cái cổ so là thua chỉ open is phải chạy nằng chẳng cứ admin to ấy chỉ mùi nằng bon cổ so thì sự tệ rồi lực bàn tới bon nó admin chỉ luôn dân hay sải phần tới chia sập hiểu viết lẽ bà dân còn trô bon cái lại nằng nằng này rồi dân mình bạn đi sai thì cả lẻ bạp phần tới xây để lẻ bạp nó to là bon cả là này bon của sao lẻ bạp lẻ ạ của sao nó hay chỉ ông bạn đi sai này ở đây giờ mẹ nằng ai ở nắng bán bồ chọc đòi phải nhặt thế thời gian tranh nhầm pi lột nằng đói ở đây giờ mẹ nó đây đăng cả xây chỉ phải trái này ở đây giờ mẹ nằng này chẳng đời pre sự phụ tệ
ก็គិតថាឲ្យទាយកបានបនច្រើនព្រះមហាកសបៈចូលនិរោធសមាបត្តិនៅបត្តលិកុហីក៏ដើម្បីឲ្យម្ចាស់ទេពហ្នឹងជាពិសេសអ្នកក្រីក្រអីនឹងឯងបានបនច្រើនដោយមហាប្រតិករណាដូចមានប្រធេរដីកាជាមួយព្រះអិនថាបបិទ្ធក៏មកដណ្ដើមបនអ្នកក្រអាត្មាទៅប្រុសអ្នកក្រទៅចង់ឲ្យអ្នកក្រហ្នឹងបានទឹកក្តីសុខដោយសារបនហ្នឹងឯងចិត្តធម្មវេទនីយកម្មអីចឹងដោយអានុភាពដែលព្រះមហាកសបៈខ្លួនលោកហ្នឹងចូលផលសមាបត្តិចូលនិរោធសមាបត្តិអីចឹងណាដល់ពេលចេញទៅជាបដិគិអកៈហ្នឹងដែលធ្វើឲ្យមើលដូចបណ្ណសិទ្ធិបៃតាបាសិកាឧត្តរាអីចឹងវាយទៀនជាមួយព្រះសិរីបុត្រចេញពីនិរោធសមាបត្តិហ្នឹងហើយចឹងគឺសំបីព្រះអរហន្តព្រះអង្គកំទ្រហ្នឹងហើយកំទ្រឲ្យកើតបុណ្យដល់ម្ចាស់ទានហ្នឹងយើងសិក្សាឲ្យបានថាបើបុណ្យហ្នឹងមានបញ្ហាជាទុក្ខជាទោសអីជាឧបសគ្គអីគឺបហប្រតិព្រះពុទ្ធអង្គក៏មិនអនុគ្រោះសត្វលោកដោយការទទួលនំកតុទទួលសម្ពុតសៅម៉ងអីព្រះអង្គទ្រង់ទទួលដោយបហប្រតិអនុគ្រោះហ្នឹងឯងនេះដើម្បីឲ្យសម្រេចបុណ្យកុសលដល់អ្នកដែលបានវាយទានហ្នឹងណាចឹងឲ្យពុទ្ធបរិស័ទយើងបានជ្រាបពីឧបការៈរបស់បុណ្យដឹងគុណរបស់បុណ្យហ្នឹងជាមង្គលដ៏ឧត្តមអដ្ឋថាមង្គលសូត្រណាតែរឿងដែលឲ្យកើតក្នុងវត្តដាក់យើងត្រូវទម្លាក់ទៅលើមូលរបស់វត្តដាក់គឺអវិជ្ជាតណ្ហានឹងជាមូលរបស់វត្តដាក់ហ្នឹងឯងអញ្ចឹងកិច្ចប្រណិប័តដើម្បីលះអវិជ្ជាតណ្ហាហ្នឹងគឺលះដោយកុសលធម៌កុសលធម៌ថ្នាក់ក្រោមក៏ជាឧបការៈដល់កុសលធម៌ថ្នាក់លើនឹងឯងហ្នឹងហើយអញ្ចឹងកុំខ្លាចបុណ្យព្រះពុទ្ធអង្គទ្រង់រំលឹកថាដូចថាអស់ប៉ុណ្ណឹងថាយើងស្ដាប់ប៉ុណ្ណឹងមិនតាន់យល់ក៏ព្រះអង្គសម្ដែងកន្លែងផ្សេងទៀតទៅណាហ្នឹងហើយស្ដាប់ទៀតទៅឧបនិស្ស័យយើងស្ដាប់កន្លែងណាបានប៉ុន្តែទាំងពុទ្ធដីកាទាំងអត្តកថាថាកុំឲ្យខ្លាចបុណ្យហ្នឹងមុំយើងស្ដាប់បានកុំភ័យកុំខ្លាចកុំព្រួយបារម្ភហ្នឹងឯងហ្នឹងគេថាកុំខ្លាចហ្នឹងឯងដែលយើងក៏ត្រូវយល់សម្មាបដិបទាហ្នឹងឯងព្រោះដែលនៅក្នុងបញ្ញាភិសង្ខាហ្នឹងគឺព្រះអង្គប្រកាសដោយមិច្ឆាបដិបទាណាហ្នឹងឯងហ្នឹងដែលយើងសិក្សាកន្លែងហ្នឹងទៅសំបីតែបញ្ញាភិសង្ខាអានិញ្ជាភិសង្ខាហ្នឹងក៏ជាអភិសង្ខារមីហ្នឹងជារឿងវត្តដាក់តែពុទ្ធបរិស័ទយើងមានបត្រៃណគមប្រាថ្នាវិវត្តដាក់កុសលធម៌នោះដូរត្រឡប់មកជាសម្មាបដិបទាទៅវិញហ្នឹងឯងហ្នឹងអដ្ឋថាបដិបទាសូត្រច្បាស់លាស់ហើយចាបដិបទាសូត្របេដកលេខ31ណានិទានវគ្គហ្នឹងព្រោះណែប៉ុណ្ណឹងទេគាត់រំលឹកថាយើងធ្វើតិចធ្វើច្រើនអីជារឿងរបស់យើងប៉ុន្តែថាកុំឲ្យមានទស្សនៈខុសទៅក្នុងបុណ្យហ្នឹងហើយសម្រាប់ពុទ្ធបរិស័ទយើងគឺគ្រាន់តែបន្លែផ្លែឈើបន្តិចបន្តួចហ្នឹងយើង
ជាពុទ្ធបរិស័ទហ្នឹងដែលប្រាថ្នាបានរួចផុតចាកទុក្ខណាវិវត្តដាក់ឧបនិស្ស័យរបស់យើងបានមកជួបនឹងព្រះធម៌ហ្នឹងហើយអញ្ចឹងបដិគិអកៈក៏គិតដល់រឿងទេយៈទេយិកាហ្នឹងប្រាថ្នាបុណ្យច្រើនហើយហ្នឹងមួយទៀតគឺចារណាដែលព្រះអង្គទ្រង់អនុញ្ញាតនៅបច្ច័យ4ហ្នឹងហ្នឹងហើយហៅថាទេយជ្ជៈបរិភោគទេយជ្ជៈបរិភោគហ្នឹងគឺរួចផុតអំពីថៃបរិភោគហើយនឹងអ៊ីណបរិភោគហ្នឹងចូលមកទាយជ្ជៈបរិភោគណាបរិភោគមរតករបស់ព្រះអង្គបច្ច័យ4ហ្នឹងជាមរតកហ្នឹងហើយពុបបើព្រះអង្គមិនអនុញ្ញាតក៏លោកអត់អាចទទួលឆាន់ប្រើប្រាស់បានហ្នឹងហើយអញ្ចឹងមរតកក្នុងការដែលព្រះអង្គអនុញ្ញាតហ្នឹងគឺដើម្បីឲ្យប្រព្រឹត្តព្រះមច្ចរិយធម៌ដើម្បីធ្វើនៅទីបំផុតនៃទុក្ខហ្នឹងគឺដល់ទៅនឹករលឹកថាដែលមកទទួលមរតករបស់ព្រះអង្គគឺដូចទទួលសន្យាយ៉ាងឯងដែលអាត្មាអញឆាន់យ៉ាងហាន់បិណ្ឌបាតនេះប្រើប្រាស់បច្ច័យ4នេះគឺរ៉ាប់ខ្លួនថាប្រតិបត្តិតាមព្រះអង្គហ្នឹងឯងហ្នឹងឯងដើម្បីប្រព្រឹត្តព្រះមច្ចរិយធម៌ឲ្យរួចផុតចាកទុក្ខបើមិនរ៉ាប់រងដើម្បីនឹងប្រព្រឹត្តបប្រតិបត្តិតាមព្រះអង្គទេគឺប្រើប្រាស់បាននៅបច្ច័យ4ហ្នឹងហ្នឹងឯងហ្នឹងទាយជ្ជៈបរិភោគព្រះអង្គសម្ដែងក្នុងបច្ចយៈសន្និសិទ្ធសិលហ្នឹងក្នុងការពិចារណាបច្ច័យ4ហ្នឹងពិចារណាទៅគឺដើម្បីប្រព្រឹត្តព្រះមច្ចរិយធម៌ដើម្បីរួចផុតចាកទុក្ខហ្នឹងឯងក៏មិនមែនដើម្បីបានទៅជាទេវបុត្រទៅក្នុងទេវលោកអីដែរហ្នឹងឯងទិសដៅទោះជាត្រូវឆ្លងកាត់ហ្នឹងវាទៅតាមច្បាប់របស់កម្មតែយើងមិនតាន់បរិនិព្វានទេត្រូវតែមានមូលរបស់វត្តដាក់អវិជ្ជាតណ្ហាហ្នឹងត្រូវអស់ដោយអរហត្តមគ្គមិនតាន់កើតទេត្រូវតែមានភពជាតិកំណើតចឹងប៉ុន្តែទិសដៅរបស់យើងគឺការអស់អវិជ្ជានិងតណ្ហាហ្នឹងព្រះនិព្វានហ្នឹងឯងព្រះនិព្វានមិនមែនភពជាតិកំណើតមិនមែនជាកន្លែងហ្នឹងឯងអត់មែនជាវត្ថុអីតែយើងគិតថាយើងត្រូវបានអីហ្នឹងវាជាប់តេតួងនឹងអហង្ការៈមង្ការៈនិស្ស័យពីរហ្នឹងទិដ្ឋិនិស្ស័យតណ្ហានិស្ស័យសម្គាល់ថាមានយើងអ្នកបានអ្វីៗអញ្ចឹងណាអញ្ចឹងទៅក៏យើងមកសិក្សាក្នុងពុទ្ធសាសនាទៅក៏យើងឮថាបានមគ្គផលបាននិព្វានអីចឹងទៅវានៅសម្គាល់មានយើងអ្នកបានអញ្ចឹងតែដល់យើងអប់រំចម្រើនបញ្ញាទៅបានយើងដឹងថាបានមគ្គផលព្រះនិព្វានហ្នឹងគឺបានការអស់អាសេចក្តីសម្គាល់ថាយើងហ្នឹងមិននៅអាសេចក្តីប្រកាន់ថាយើងហើយទៅបានស្អីវត្ថុស្អីបានស្អីអត់ទេគឺបានការមិនប្រកាន់ហ្នឹងសេចក្តីប្រកាន់ហ្នឹងឯងត្រូវលះដោយសោតាបត្តមៈជាដើមហ្នឹងទៅហ្នឹងឯងទិដ្ឋិណាហើយនៅតណ្ហាអីទៀតក៏លះដោយមគ្គ3ថ្នាក់លើទៅអញ្ចឹងទិដ្ឋិតណ្ហាហ្នឹងមិនកើតឡើងនឹងឯងដែលជាការបានសម្រេចនៅតែនិយាយថាបានអញ្ចឹងព្រោះជាប់ទៅដោយបុគ្គលបញ្ញត្តិវាត្រូវតែបានព្រះនិព្វានជាសម្បត្តិនិព្វានសម្បត្តិព្រះពុទ្ធរិកាក្នុងនិធិកម្មសូត្រព្រះនិព្វានជាសម្បត្តិហ្នឹងឯងអញ្ចឹងសម្បត្តិតើមានម្ចាស់ហើយណា
ព្រះរិយបុគ្គលព្រះនិព្វាននោះជាសម្បត្តិរបស់ព្រះរិយបុគ្គលអត់មែនជាសម្បត្តិរបស់វត្ថុជនទេហ្នឹងហើយឥឡូវយើងសាកនឹកមើលគុណចាស់ញាតិញោមនឹកថាព្រះអរហន្តក្រោយពីអស់ជីវិតទៅដូចនៅដេចបើយើងនៅរស់នឹកព្រះអរហន្តក្រោយពីអស់ជីវិតទៅយ៉ាងម៉េចអានឹងយ៉ាងម៉េចក៏ខុសដែរក៏ហ្នឹងហើយសំណួរសួរអញ្ចឹងហើយប៉ុន្តែអតិថិរបស់យើងវានៅសម្គាល់មានយើងមានគេមានព្រះអរហន្តអញ្ចឹងបើយើងនៅតែនឹកព្រះអរហន្តបរិនិព្វានទៅយ៉ាងម៉េចអាហ្នឹងគឺគ្រាន់តែនឹកថាព្រះអរហន្តបរិនិព្វានទៅយ៉ាងម៉េចហ្នឹងក៏ខុសបាត់ហើយហ្នឹងហើយវាតតែយើងដឹងថាដែលសួរថាព្រះអរហន្តហ្នឹងគឺបញ្ញខណ្ឌបញ្ញត្តិទៅលើបញ្ញខណ្ឌតើយើងចាប់កន្លែងនឹងបានណាអញ្ចឹងព្រះអរហន្តបរិនិព្វានហ្នឹងគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងរលត់អត់មានព្រះអរហន្តត្រូវយកមកឆ្លើយថាម៉េចទេបើឆ្លើយបញ្ញខណ្ឌបើសួរបញ្ញត្តិឆ្លើយបរមត្តហ្នឹងឯងតែឆ្លើយតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងដែលរលត់ឆ្លើយទៅរលត់ប៉ុណ្ណឹងក៏បានក្នុងន័យដែលមិនទៀងជាទុកហ្នឹងណារបស់ណាជាទុករបស់នោះរលត់ហ្នឹងព្រះយមកៈដែលលោកបានសោតាបត្តផលហើយនៅពេលស្ដាប់ភ្លាមថ្មីហ្នឹងលោកដូរទៅណាលោកដូរទស្សនៈរបស់លោកមុនដំបូងលោកថាព្រះអរហន្តក្រោយពីអស់ជីវិតទៅសូន្យណាឃើញព្រះអរហន្តសម្រាប់លោកថាម៉េចហ្នឹងថាសូន្យថាអីហ្នឹងតែឃើញមានព្រះអរហន្តយកមកឆ្លើយហ្នឹងអញ្ចឹងបើឃើញតែខណ្ឌ5ទេណារលត់ហ្នឹងគឺត្រឹមត្រូវព្រះអរហន្តក្រោយពីអស់ជីវិតទៅគឺបញ្ញខណ្ឌនឹងឯងរលត់តែប៉ុណ្ណឹងទេអត់មានយកព្រះអរហន្តមកឆ្លើយថាម៉េចទេហ្នឹងឯងហើយចុះព្រះអរហន្តបានសម្រេចព្រះនិព្វានហ្នឹងយ៉ាងម៉េចទៅវិញទៅហ្នឹងឯងអញ្ចឹងយើងត្រូវនឹករលឹកដល់ពុទ្ធដីកាដែលព្រះអង្គម្ដែងក្នុងអលកទូមសូត្រថាតាំងពីដើមរហូតមកតថាគតបញ្ញត្តិតែពីទុក្ខនិងការរលត់ទុក្ខឃើញទេហ្នឹងហើយទុក្ខហ្នឹងឯងដែលបញ្ញត្តិមកជាបឋិជនជាព្រះសេកបុគ្គលជាព្រះអរហន្តរហូតព្រះសម្មាសម្ពុទ្ធហ្នឹងហើយទុក្ខហ្នឹងបញ្ញត្តិជាបុគ្គលព្រោះខណ្ឌហ្នឹងជាកន្លងនៃបញ្ញត្តិកិលេសហ្នឹងអភិសង្ខារហ្នឹងជាកន្លងនៃបញ្ញត្តិដែលមានបញ្ញត្តិជាបុគ្គលមនុស្សទេវតាអីទាំងអស់ហ្នឹងណាដោយសារមានកន្លងនៃបញ្ញត្តិហ្នឹងហើយព្រះនិព្វានអត់មានកន្លងនៃបញ្ញត្តិទេព្រះនិព្វានមានគឺការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈដោយមគ្គហ្នឹងហើយនៅក្នុងសង្ខារធម៌ហ្នឹងមានការអប់រំចម្រើនមគ្គព្រោះមគ្គជាសង្ខារលោកនៅក្នុងពួកសង្ខារលោកតរៈក៏ដោយតែនៅក្នុងពួកសង្ខារហ្នឹងហើយអញ្ចឹងបញ្ញត្តិជាសត្វលោកបាននៅអរិយមគ្គហ្នឹងឯងដោយបច្ច័យនៃអរិយមគ្គនឹងមានណាហ្នឹងឯងអរិយមគ្គនឹងឯងដែលធ្វើកិច្ចកំចាត់បងនៅវត្តដាក់ហ្នឹងសមុច្ឆេតបហានៈទៅវត្តដាក់ដែលសន្មត់ជាបុគ្គលនឹងឯងមិនមានការកើតឡើងមិនមានការកើតឡើងបន្តទៅទៀតហ្នឹងហើយអនាគតទុក្ខដែលមិនបានអប់រំនៅមគ្គនឹងឯងមិនកើតឡើងព្រោះអរិយមគ្គនឹងឯងព្រះនិព្វានហ្នឹងហើយហើយអរិយមគ្គកើតក្នុងបុគ្គលណាគឺបុគ្គលនោះជាព្រះអរិយជាព្រះអរហន្តជាព្រះសម្មាសម្ពុទ្ធបានសម្បត្តិព្រះនិព្វានអានេះយើងស្ដាប់ពាក្យបញ្ញត្តិហើយនឹងឲ្យយល់បរមត្តត្រូវយល់បរមត្តកុំឲ្យយើងឆ្ងល់ថាអីចុះបើសួរថាព្រះអរហន្តក្រោយពីអស់ជីវិតទៅសូន្យអញ្ចឹងចុះព្រះអរហន្តបាននិព្វាននោះបានយ៉ាងម៉េចអាហ្នឹងយើងចាប់ឲ្យបានត្រង់ថាវត្តដាក់ទុក្ខណាវត្តដាក់ទុក្ខដែលព្រះអង្គទ្រង់ប្រកាសសម្ដែងណាទុក្ខគឺសមុទយៈទុក្ខសមុទយៈសច្ចៈ2ហ្នឹងតែព្រះអង្គត្រាស់ថាទុក្ខហ្នឹងហើយមានសមុទយៈក្នុងហ្នឹងហើយតាំងពីដើមរហូតមកដល់ឥឡូវហ្នឹងថាគាត់សម្ដែងតែពីទុក្ខនិងការរលត់ទុក្ខហ្នឹងហើយមានការរលត់ទុក្ខហ្នឹងហើយអាហ្នឹងយើង
យើងចាប់សេចក្តីនឹងបានទៅបានយើងអត់ឆ្ងល់ថាព្រះអរិយបុគ្គលបាននិព្វានយ៉ាងម៉េចព្រះអរហន្តបាននិព្វានយ៉ាងម៉េចព្រះពុទ្ធព្រះអង្គបរិនិព្វានយ៉ាងម៉េចយើងអត់ឆ្ងល់ទេពីព្រោះយើងដឹងថាព្រះអរិយបុគ្គលព្រះអរហន្តព្រះពុទ្ធហ្នឹងគឺបញ្ញត្តិទៅលើខណ្ឌណាហ្នឹងហើយប៉ុន្តែបានអរិយមគ្គហើយជាមួយឆេតបហានៈហើយមានការកាត់ផ្ដាច់នៅវត្តដាក់ហើយហ្នឹងហើយហ្នឹងអញ្ចឹងបុគ្គលដែលបានអរិយមគ្គហ្នឹងដែលបញ្ញត្តិណាប៉ុន្តែបរមត្ថគឺជាទុកតែប៉ុណ្្នឹងទេហ្នឹងហើយប៉ុន្តែបញ្ញត្តិជាព្រះអរិយបុគ្គលបានសម្បត្តិព្រះនិព្វានមានឆ្កល់អីទៀតហ្នឹងហើយតែបានអរិយមគ្គបានសម្បត្តិព្រះនិព្វានហើយបើយើងនិយាយថាបានអរិយមគ្គហើយបើបានអរិយមគ្គយើងមិនឆ្ងល់ទេណាបើអរិយមគ្គកើតឡើងហ្នឹងហើយបានអរិយមគ្គយើងមិនឆ្ងល់យ៉ាងណាគឺពាក្យថាព្រះអរិយបុគ្គលបាននិព្វានក៏អត់ឆ្ងល់ដូចគ្នាដែរហ្នឹងហើយបានអរិយមគ្គហ្នឹងគឺអរិយមគ្គកើតឡើងហ្នឹងហើយបានសម្បត្តិព្រះនិព្វានហ្នឹងគឺការមិនកើតឡើងនៅវត្តដតុកបានការមិនកើតទុកបានបរមសុខមិនបានអាហ្នឹងដែលយើងឆ្ងល់ថាព្រះអង្គបានព្រះនិព្វានហ្នឹងយ៉ាងម៉េចហ្នឹងបានបរមសុខហ្នឹងដោយមគ្គណាបានបរមសុខដោយមគ្គហ្នឹងឯងអញ្ចឹងយើងគ្រាន់តែរំលឹកក្នុងយមកៈសូត្រទៅមានអត្ថជ្រៅហើយស្ដាប់យល់ទៅចេះតែពីរស់ឡើងហើយពុទ្ធបរិស័ទយើងអប់រំតែប្រធានទៅបានដឹងនាមរូបព្រមដោយបច្ច័យទៅមានបច្ចយៈបរិក្ខហញាណកើតឡើងអញ្ចឹងណាហ្នឹងឯងដឹងនាមរូបព្រមដោយបច្ច័យទៅចាប់ផ្ដើមមានញាណក្នុងសន្និបាតហើយហ្នឹងគឺក្នុងខ្លឹមសារដែលថាប្រព្រឹត្តព្រមចរិយធម៌ដើម្បីរួចផុតចាកទុក្ខហ្នឹងឯងបណ្ណាហើយយើងបន្តទៅណាមេរៀនយើងហ៎ក្នុងអាចអន្ត្រីរួចហើយណាពលៈរួចហើយនៅពោឈង្គៈរិយមគ្គហ្នឹងឯងពោឈង្គៈ7ណាសតិសម្ពោឈង្គៈណាធម្មវិជ្ជៈសម្ពោឈង្គៈវិរិយៈសម្ពោឈង្គៈបេតិសម្ពោឈង្គៈបស្សទ្ធិសម្ពោឈង្គៈសមាធិសម្ពោឈង្គៈហើយនឹងឧបេក្ខាសម្ពោឈង្គៈហ្នឹងហើយឆ្នាំហ្នឹងយើងបានរៀនបដិសម្ពិទាមៈណារៀនបានប៉ុណ្ណាយ៉ាងមើលក្នុងលេខគ្នាប34តពួរ35គ្នាប34ចាប់ពីសតិសម្ពោឈង្គៈសៈហ្នឹងទៅរួចទៅអត្ថរបស់អរិយមគ្គអង្គ8រួចទៅព្រះសិរីបុត្រប្រមូលអត្ថ10ទៀតជាពួកអញ្ចឹងណារួចទៅបានអង្គឈាន5ទៅទៀតទៅសតិសម្ពោឈង្គៈសៈហ្នឹងក៏ឧបឋានណដ្ឋោហ្នឹងឯងហ្នឹងនៅក្នុងអភិញ្ញយោណាហើយអភិញ្ញយោនេះគឺនៅក្នុងសត្តមយញ្ញាណណាហ្នឹងឯងសត្តមយញ្ញាណហ្នឹងគឺជាបញ្ញាថ្នាក់ស្ដាប់យើងស្ដាប់រៀនហ្នឹងរៀនឲ្យបានដឹងលំសារនៃព្រះធัวជាមរតកព្រះបរិយត្តិធัวក៏ជាមរតកដល់ក្រៃលែងហ្នឹង
នឹងពុទ្ធបរិស័ទយើងគ្រាន់តែចាប់សេចក្តីថាចាប់សេចក្តីក្នុងព្រះបរិយត្តិធម៌ដែលយើងស្ដាប់ដែលយើងរៀនហ្នឹងណាចាប់សេចក្តីថាបើព្រះធម៌ហ្នឹងសំខាន់ម្លឹងជាកិច្ចការងាររបស់ព្រះអរហន្តបត្រៃ3ដកហ្នឹងណាជាមរតករបស់ព្រះពុទ្ធអង្គតើយើងគួរប្រឹកព្រៀងពេលវេលាដើម្បីទទួលយកពធហ្នឹងណាដោយសេចក្តីមិនប្រមាទដោយការមិនធ្វេសប្រហែសដោយការមិនជៀសជាយពេលវេលាព្រោះយើងមើលមនុស្សយើងទាំងខ្លួនយើងអីហ្នឹងកន្លងមកហ្នឹងដោយច្រើនទាំងតែឥឡូវហ្នឹងហ្នឹងឯងយើងជៀសជាយពេលវេលាក្នុងការដែលយើងប្រើប្រាស់ពេលវេលាទៅក្រៅតែពីការដែលយើងទទួលយកពធមកសិក្សាបប្រតិបត្តិនេះយើងចំណាយពេលវេលាច្រើនណាហ្នឹងឯងហើយការដែលយើងប្រើប្រាស់ពេលវេលាទទួលយកពធមកសិក្សាបប្រតិបត្តិហ្នឹងក៏ដើម្បីដោះស្រាយអាបញ្ហាដែលយើងដោះស្រាយហ្នឹងឯងប៉ុន្តែបញ្ហាដែលយើងដោះស្រាយទៅដោយរឿងផ្សេងហ្នឹងដោះមួយរឿងវានៅច្រើនរឿងដោះវាមិនរួចទេទុកទោសនៃវត្តដាក់ហ្នឹងហើយយើងខំចំណាយពេលវេលាបើថាពេលអត់ជួបពធទេអាហ្នឹងយើងវាមិនដឹងយើងចេះតែទៅតាមមិនដឹងអញ្ចឹងទៅយើងចេះតែប្រឹងប្រែងទៅប៉ុន្តែដល់តែយើងបានជួបពធហើយយើងបានដឹងពធហ្នឹងសំខាន់ណាក្នុងការដោះស្រាយបញ្ហាជីវិតហ្នឹងហើយយើងមិនសូវដឹងដែរវាមិនសូវដឹងតែយើងនឹករលឹកមើលថ្នាក់ព្រះពុទ្ធអង្គណាថ្នាក់ព្រះពុទ្ធអង្គដែលយកមហាប្រតិយកមហាប្រតិទុកដាក់ដើម្បីបានជាធម្មមរតកនេះយកប្រតិទុកដាក់ដើម្បីបានប្រសង់ថែរក្សាបត្រៃ3ដកនេះទុកមកឲ្យយើងនេះទាំងព្រះអរហន្តរាប់រយអង្គពាន់អង្គម៉ឺនអង្គទាំងតែមិនដើម្បីប្រយោជន៍ខ្លួនលោកព្រះអរហន្តហ្នឹងណាទាំងដែលមិនដើម្បីប្រយោជន៍ខ្លួនលោកតែដើម្បីប្រយោជន៍យើងទាំងស្រុងហ្នឹងហើយតើពធហ្នឹងសំខាន់ក្រៃលែងបណ្ណាទៅអាហ្នឹងដែលនាំឲ្យមានវិរិយៈសម្ពោឈង្គៈហ្នឹងហើយមិនមែនជាកិច្ចការងារអីថាសម្រាប់តែយើងផ្ទាល់ខ្លួនអីចឹងមិនគិតអ្នកដទៃអីមែនទេការដែលយើងគិតពីប្រយោជន៍ខ្លួនឯងដែលជាអសច្ច័យមនុស្សសាហ្នឹងអានឹងដោយលោភៈទេនិយាយពីផលប្រយោជន៍ដោយទ្រព្យសម្បត្តិលាភយសអីចឹងទៅទេតែបើនិយាយពីប្រយោជន៍គឺកុសលធម៌រហូតដល់ទៅលោកុត្តរធម៌នេះគឺត្រូវតែជាប្រយោជន៍ដល់អ្នកដទៃក្រំតែមើលព្រះអង្គសម្ដែងក្នុងសហសវៈវន្តាថ្វាយបង្គំបុគ្គលដែលបរិបូរដោយទិដ្ឋិមួយអង្គហ្នឹងក្រៃលែងជាងបូជាធំបូជាតូចដល់លោកយៈមហាជនលោកយៈមហាជនក្នុងលោកហ្នឹងលោកចក្រវាលតែហ្នឹងបូជាតូចបូជាធំបូជាតូចបដិសន្ធារៈភ្ញៀវអីចឹងបូជាធំធ្វើទានក្រឹកក្រែងអីចឹងទៅរហូតរាប់ខែរាប់ឆ្នាំទៅ
មិនបាន1ភាគ4នៃការថ្វាយបង្គំព្រះសោតាបានឡើងទៅអាហ្នឹងចង់បញ្ជាក់ថាក្រំតែគុណធម៌របស់លោកប៉ុណ្ណឹងមិនតន់និយាយពីរឿងដែលថាការរសាបត្រៃបីដកការដែលសម្ដែងពធัวអីទៅទៀតធ្វើប្រយោជន៍អីផ្សេងទៀតទេគ្រាន់តែថាគុណធម៌ប៉ុណ្ណឹងជាប្រយោជន៍ដល់មនុស្សទេវតាក្រៃលែងប៉ុណ្ណាហ្នឹងឯងដូច្នេះគឺមិនមែនដំណោះស្រាយតាមផ្លូវពធัวហ្នឹងថាជាប្រយោជន៍អីតិចតួចគិតទៅពីខ្លួនឯងមិនមែនទេគិតពីខ្លួនឯងហ្នឹងគិតតែព្រោះអត់មាននរណាមកគិតឲ្យទេព្រោះជាលោកតរៈអដ្ឋតតថੰហ្នឹងគឺចាំបាច់ត្រូវតែគិតខ្លួនឯងហ្នឹងឯងមនុស្សរាប់លានអ្នកថែមទាំងទេវតាណាណាគេអាចមកឲ្យអរិយមគ្គដល់យើងបានបើយើងមិនគិតជួយខ្លួនឯងអាហ្នឹងត្រូវគិតហើយកុំថាគិតតែពីខ្លួនឯងអត់មែនទេណារឿងដែលយើងអត់សូវធ្វើបុណ្យធ្វើទានអីសូវអីប៉ុន្តែកុំឲ្យយល់ខុសយល់ខុសទោសធ្ងន់ណាទិដ្ឋិហ្នឹងទៅខ្លាំងនរកស្រាលទេឆានយល់ខុសហ្នឹងឯងយល់ខុសដូចជាយល់ទៅក្នុងព្រះអរិយបុគ្គលគិតតែពីខ្លួនឯងអត់គិតប្រយោជន៍អ្នកដទៃអីហ្នឹងអាហ្នឹងចូលនៅក្នុងមិច្ឆាទិដ្ឋិយល់ខុសក្នុងការដែលយើងដោះស្រាយតាមផ្លូវពធហ្នឹងគឺដូចជារឿងរ៉ាវដែលយើងដោះស្រាយរត់ទទួលទានអីផ្សេងហ្នឹងដោយសារអីបានជាយើងរត់ទទួលទានអស់ហ្នឹងថាមកពីកើតមកមានជីវិតហ្នឹងឯងត្រូវរត់ទទួលទានដោយសម្មាអាជីវោទៅត្រឹមត្រូវអញ្ចឹងណាប៉ុន្តែថាវាអត់អស់ភពជាតិកំណើតអញ្ចឹងវានៅតែរវល់តែដល់ទៅយកពធមកប្រតិបត្តិនេះណាលះទិដ្ឋិតណ្ហានេះដែលជាកិលេសវត្តៈអញ្ចឹងវាត្រូវកាត់កម្មដែលនាំទៅអបាយភូមិហើយក្នុងកាមសុគតិហ្នឹងកាត់ជាតិកំណើតចាប់ពីជាតិទី8ទៅហ្នឹងហើយនៅទៅក្នុងសុគតិអញ្ចឹងឃើញទេដំណោះដោះស្រាយអាការងារដែលយើងត្រូវរវល់ក្នុងរឿងជីវិតហ្នឹងគឺដោយសារការប្រព្រឹត្តពធហ្នឹងឯងឲ្យរួចពីអបាយភូមិហ្នឹងមុំណាស់ទៅហ្នឹងឯងឲ្យថែមទាំងកាត់វត្តដាក់ទៀត7ជាតិនៅក្នុងសុគតិភពក៏ជានៅជាទុក្ខសច្ចឲ្យតែមានជាតិជាទុក្ខសច្ចអាស្រ័យតណ្ហាដែលត្រូវលះដោយមគ្គ3ខាងលើហ្នឹងនៅសត្តខត្តងបរមោហ្នឹងហ្នឹងឯងប៉ុន្តែការមិនកើតនៅអបាយភូមិការមិនកើតចាប់ពីជាតិទី8ទៅហ្នឹងអនុបាទនិរោធសម្បត្តិព្រះនិព្វានណាហ្នឹងជាសម្បត្តិរបស់ព្រះសោតាបានហ្នឹងឯងហើយព្រះសោតាបានហ្នឹងគឺបញ្ញត្តិទៅលើខណ្ឌហ្នឹងឯងទោះយើងនិយាយថាយើងមានផ្ទះមានដីក៏តែបញ្ញត្តិហ្នឹងមានបរមត្តជាសត្វជាបុគ្គលទេណាបរមត្តហ្នឹងមានតែខណ្ឌហ្នឹងសត្វហ្នឹងបញ្ញត្តិមានដីមានផ្ទះមានទ្រព្យសម្បត្តិអីហ្នឹងហ្នឹងឯងជាបឋិជនប៉ុន្តែដោយបរមត្តវាអត់មានអត្តាទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុហ្នឹងហ្នឹងឯងវិញ្ញាណដឹងអារម្មណ៍ឲ្យរលត់ទៅហ្នឹងមាននរណាបានអីវេទនាសោយអារម្មណ៍ឲ្យរលត់ទៅហ្នឹងមាននរណាជាម្ចាស់សម្បត្តិមនុស្សសម្បត្តិទេវតាអីប្រអិនអីមានអីក្រៅទៅពីវេទនាសោយអារម្មណ៍ហ្នឹងហ្នឹងឯង
នឹងគឺគ្រាន់តែចេះតែចង់រំលឹកថែមត្រង់ថាសម្បត្តិបឋមមរតកបត្រៃ3ដកហ្នឹងដែលយើងបានមកជួបហ្នឹងណាយើងកុំស្ដាយស្អីត្រង់ដែលថាយើងយកពេលវេលាមកទទួលពធសិក្សាបរិបត្តិហ្នឹងណាកុំឲ្យយើងនឹកស្ដាយហ្នឹងមិនបខំទេណាតែគ្រាន់តែរំលឹកឲ្យយើងយកសេចក្តីហ្នឹងត្រង់ថាពធហ្នឹងមានតម្លៃអស្ចារ្យប៉ុណ្ណាហើយវាតេតងនឹងពេលវេលាមួយថ្ងៃ24ម៉ោងនេះហើយយើងបានប្រើប្រាស់ពេលវេលាជាមួយនឹងពធហ្នឹងប៉ុណ្ណាហើយជាពេលវេលាហ្នឹងឯងច្រើនទៅប៉ុណ្ណាហ្នឹងឯងហ្នឹងចូលក្នុងចង់ថាទេយជៈមហត្តបច្ចវេកណតាណាហ្នឹងឯងចារណាភាពជាធំនៃមរតកហ្នឹងហើយនិយាយពីការសិក្សានេះយើងសិក្សាអត្ថនៃពោធិង្គៈទៅទតិសម្ពោធិង្គៈសៈឧបធានថោអភិញ្ញយោអញ្ចឹងហ្នឹងឯងឧបធានហ្នឹងបានន័យថាចូលទៅតាំងមមហ្នឹងឯងទតិប្បដ្ឋានក៏អាចដូចគ្នាដែរនៅក្នុងពូ10បន្តពីអរិយមគ្គទៅព្រះធម្មសេនាបតីប្រមូលពួកធัว10ហ្នឹងហើយហ្នឹងមានតបឋានណានាងឧបឋានណដ្ឋោហ្នឹងហើយតបឋានសម្បប្រធាននានាងបតិហណដ្ឋោអតិបាតទេនាងអច្ឆណដ្ឋោណាសម្រាប់អតិបាតហ្នឹងគឺថាជាទីតាំងនៃសេចក្តីសម្រេចដោយអត្ថសម្រេចហ្នឹងអច្ឆណដ្ឋោតបឋានមប្រធានអតិបាតទៅហើយទៅដែលពោធិង្គៈនេះធម្មវិជ្ជយៈសម្ពោធិង្គៈសៈបវិជ្ជយថោវិច័យហ្នឹងពិច័យហ្នឹងពិនិត្យពិចារណាហ្នឹងរួមជាមួយនឹងយោនិសោមនសិកាហ្នឹងយោនិសោវិជ្ជនេធម្មហ្នឹងចារណាក្នុងខណ្ឌចារណាក្នុងសច្ចៈទាំង4ហ្នឹងដែលអនាថបិណ្ឌកទេបុត្រអនាថបិណ្ឌកសិទ្ធិហ្នឹងកើតអស់ជីវិតទៅដែលសន្ធិក្នុងឋានតោសិតទៅបាសិកាវិសាខាទៅក្រោយលោកសិទ្ធិអនាថបិណ្ឌិកច្រើនឆ្នាំបើលោកសិទ្ធិគាត់អស់ជីវិតទៅព្រះពុទ្ធអង្គគង់បច្ចុប្បន្ននៅតែព្រះសិរីបុត្រព្រះអនន្តអីទៅគង់នៅបើបាសិកាវិសាខាអាយុគាត់120យោហើយគាត់ប្អូនព្រះរាមាប្រភាឡើងថឹកនៅពេលដែលព្រះពុទ្ធអង្គត្រាស់ដឹងបាន5ព្រះវស្សាបាសិកាវិសាខាអាយុ7ឆ្នាំហ្នឹងគឺព្រះពុទ្ធអង្គបច្ចុប្បន្ន40ព្រះអង្គត្រាស់ដឹង35ហ្នឹងឯងបូកនឹង5ទៅ40បាសិកាវិសាខា7ឆ្នាំអញ្ចឹងព្រះពុទ្ធអង្គបងយ៉ាងនិយាយថាបងប្រសូតមុនបាសិកាវិសាខា
33ទៅហ្នឹងហើយ33ឆ្នាំហើយ33ហើយដល់ទៅពេលគាត់អស់ជីវិតអាយុ120ហ្នឹងហើយអាយុ120យ៉ាងគិតមើលទៅតើក្នុងពុទ្ធសករាជប្រមាណពុទ្ធសករាជប្រមាណបានឧបាសិកាវិសាខាស្លាប់បាត់អស់ជីវិតនៅពេលព្រះអង្គបរិនិព្វានឧបាសិកាវិសាខាអាយុប្រមាណប្អូនព្រះអង្គ33ឆ្នាំមកណាហ្នឹងហើយយើងគិតឃើញតែប៉ុណ្ណឹងយើងគិតឃើញដឹងគឺអាយុនៅព្រះអង្គ80ហើយ33នៅ33ទៀតបានឧបាសិកាវិសាខា80ដែរនៅ33ទៀតហ្នឹងឯងហើយបូកនឹង40ទៀតអាយុ120 40ហើយនឹង33 73ណាហ្នឹងក្រោយព្រះអង្គបរិនិព្វាន73ឆ្នាំហើយបានបដិសន្ធិនៅនិមមានរតីហ្នឹងឯងលោកសិទ្ធិណាតបិណ្ឌិតក៏ត្រឹមថាតោសិតហ្នឹងប៉ុន្តែគាត់ត្រឡប់មកវិញងាយណាទៅទេវលោកហើយក៏ត្រឡប់មករកព្រះរាមានុភាហ្នឹងមានតិចទេតម្រាំមកដល់សប្ថ្ងៃទៀតហើយយើងក៏មិនតែសង្ស័យអីទេរឿងបដិសន្ធិក្នុងទេវលោកអីហ្នឹងយើងដឹងថានៅលើពូជជាកម្មបច្ច័យមានកើតទៅក៏នៅក្នុងទេវលោកហ្នឹងសោយអារម្មណ៍ចិត្តទឹកអីអីចឹងទៅហើយអារម្មណ៍ចិត្តទឹកហ្នឹងវាជាគ្រឿងជាប់ជំពាក់ខ្លាំងហ្នឹងឯងជាប់ជំពាក់ជាគ្រឿងញៀមញ៉ាមខ្លាំងហ្នឹងឯងក្នុងទេវលោកណាហើយដល់ញៀនញ៉ាំអញ្ចឹងទៅវាត្រូវប្រើពេលវេលាខ្សែផ្សោយកាមគុណជាទឹកហ្នឹងមកពេលវេលាត្រេកអររីករាយខ្សែផ្សោយហ្នឹងប្រមាណ10ឆ្នាំ100ឆ្នាំមនុស្សយើងបើព្រះពុទ្ធអង្គប្រៀបសម្បត្តិស្ដេចចក្ររតនៈ7ប្រការហ្នឹងដូចជាដុំថ្មតូចមួយនៅបាតប្រហោះព្រះអង្គណាហើយកាមគុណជាទឹកហ្នឹងណាក្រៃលែងទៅដោយការសែបសោយអារម្មណ៍ជាទឹកសេចក្តីសុខក្នុងរបស់ទឹកហ្នឹងដូចស្ដាច់ភ្នំហែមមកពេលហើយប្រៀបដុំថ្មតូចមួយនឹងបាតប្រហោះព្រះអង្គហើយដុំថ្មតូចមួយហ្នឹងគឺប្រៀបសម្បត្តិស្ដេចចក្រហ្នឹងហើយសេរីសម្បត្តិរបស់មនុស្សអស់ត្រឹមស្ដេចចក្រហើយមានចក្ររតទៅទ្វីបទាំង4ទៅទេវលោកអីក៏បានដែរប៉ុន្តែប្រៀបការសោយអារម្មណ៍ជាសុខហ្នឹងដូចដុំថ្មតូចមួយហើយការសោយអារម្មណ៍ជាទឹកដូចស្ដាច់ភ្នំហែមកពៀនដុំថ្មប្រពិនភ្នំហែមកពៀនវាក្រៃលែងបណ្ណាតែហ្នឹងឯងគឺអន្តរលោកសិទ្ធិគាត់
នឹករលឹកវត្តចេតពុនមិននឹកអាឡោះអាឡៃស្ដាយអីទេនឹកសบายចិត្តហ្នឹងក៏បានចងគាថាពោលចំពោះពភៈព្រះដែលមានពភៈអ៊ីទាំងហេតាំងចេតវនាងអិសេសង្ឃនិសេវិតាំងពុទ្ធាងធម្មរាជេអ្នកបេតិសញ្ជៈអ្នកនាងមៈវត្តចេតពុននឹងមានវត្តចេតពុននេះអ៊ីទាំងណាអ៊ីទាំងហេតាំងអ៊ីទាំងចេតវនាងវត្តចេតពុននេះហេតាំងមានប្រយោជន៍ហ្នឹងហើយដាក់ពាក្យប្រយោជន៍ក្នុង3ដក28ក៏មានដែរហើយក្នុងសក្គាធវៈ3ដកយើង30ណា29សក្គាធវៈហ្នឹងក៏មានដែរណា29 30ហ្នឹងសក្គាធវៈវត្តចេតពុននេះមានប្រយោជន៍ដល់ការគង់នៅនៃអិសិអ្នកដែលត្រួតត្រងអ្នកដែលស្វែងរកនៅគុណអិសិហ្នឹងហើយអិសិសង្ឃៈហ្នឹងគឺសង្ឃៈពួកសង្ឃៈហ្នឹងពួកក្រុមសង្ឃហ្នឹងហើយក្រុមអ្នកស្វែងរកនៅគុណហ្នឹងហើយអិសិសង្ឃៈនិសេវិតាំងអវុទ្ធាងធម្មរាជេអ្នកក៏ជាទីគង់ប្រថាប់នៅនៃព្រះសម្មាសម្ពុទ្ធជាធម្មរាជហ្នឹងហើយក្រានប៉ុណ្ណឹងបញ្ជាក់ថាបេតិសញ្ជៈនាងមៈគឺថាជាទីចម្រើនបេតិហ្នឹងភរណត្ថោហ្នឹងបេតិសម្ពុឆង្គៈបេតិសម្ពុឆង្គៈសៈភរណត្ថោអភិញ្ញេយោណាមានការផ្សាយបេតិហ្នឹងផ្សាយក្នុងសរីរៈរាងកាយហ្នឹងណាព្រឺរោមព្រឺស្បែកដោយសេចក្តីសុខណាបេតិហ្នឹងនៅក្នុងចេតសិកធម៌ក្នុងមហាកុសលហើយក៏តម្រាចបានទៅជាអង្គឈានរហូតធម្មឈានទុយឈានអីចឹងណាតាមចតកន័យបញ្ញកន័យហ្នឹងហើយបេតិហ្នឹងនាំឲ្យមានចិត្តតច្ចរូបកើតឡើងរូបកើតពីចិត្តហ្នឹងហើយផ្សព្វផ្សាយសម្ផស្សចិត្តតច្ចរូបហ្នឹងកើតឡើងអញ្ចឹងទៅធ្វើឲ្យកាយវិញ្ញាណជាសុខណាប្រកបដោយសុខៈសហកតៈកាយវិញ្ញាណហ្នឹងឯងដោយផោថពៈហ្នឹងឯងជាអារម្មណ៍ហើយផោថពៈហ្នឹងកើតពីចិត្តហ្នឹងឯងបេតិផ្សាយទៅហ្នឹងគឺបានដីថាបេតិហ្នឹងមិនមែនបេតិរត់ទៅសពសារពាង្គកាយទេបេតិកើតរលត់ជាមួយចិត្តហ្នឹងតែជាសមុដ្ឋាននាំឲ្យមានចិត្តតច្ចរូបចិត្តតច្ចរូបនឹងឯងដែលបានធ្វើឲ្យព្រឺរោមព្រឺស្បែកមានទីក្តីសុខកាយហ្នឹងសុខកាយហើយសុខចិត្តទៀតមកពីសុខចិត្តហ្នឹងឯងបានមានអំណាចឲ្យមានកាយជាសុខយ៉ាងបានលោកអ្នកមានឈានមានសមាបត្តិអីហ្នឹងលោកអត់ចាំបាច់សឹងអត់ចាំបាច់សឹងមួយជីវិតរបស់លោកនេះមិនមែនតែព្រះពេលកលៈអីតែមួយអង្គនឹងទេគ្រាន់តែថាព្រះពេលកលៈលោកឯកតតិកៈខាងមានអាពាតតិចចឹងតែអង្គដតីទៀតព្រះអគ្គសាវកព្រះមហាកស្សបៈអីព្រះអនន្តអីហ្នឹងលោកអត់
ចាំបាច់ប្រើអរិយាបថសឹងអីហ្នឹងចឹងទៅក្នុងមួយថ្ងៃហ្នឹងលោកគង់អង្គុយចឹងទៅលោកមានសមាបត្តិលោកមានឈានអីចឹងទៅវាមានកម្លាំងជួយសុខភាពហ្នឹងឯងអាចត្រួតត្រងសុខភាពត្រួតត្រងវិជននៅបានចឹងទៅបៃតេនឹងលោកសិទ្ធិអនាថបិណ្ឌិតបានទៅជាទេវបុត្រទៅបានពោលសរសើរបរិសុទ្ធដោយអរិយមេអង្គ8ចឹងកម្មੰវិជាចៈធម្មាចៈសីលੰជីវិតមុត្តមੰអេតេនៈមច្ចាសុច្ឆន្តិអ្នកកោតេនៈធនេនវីហ្នឹងឯងមានអ្នកកោតេនៈអ្នកធនេនវីក៏មានដែរបានទៅលើបានមានវីមួយហើយបានន័យថាសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយហ្នឹងមិនមែនដោយត្រកូលឬដោយទ្របទេហ្នឹងមានឬហ្នឹងចឹងដាក់អ្នកកោតទេអ្នកភៈណេអ្នកវី8ម៉ាត់ហ្នឹងហើយអេតេអ្នកមច្ចាសុច្ឆន្តិណាមច្ចាសត្វទាំងឡាយដែលកើតមកឲ្យតែងស្លាប់ហ្នឹងណាមច្ចាសត្វទាំងឡាយហ្នឹងបរិសុទ្ធអេតេអ្នកដោយធัวនេះណាហើយធัวដោយធัวទាំងនេះដោយធัวនោះអញ្ចឹងតែហ្នឹងហើយចឹងអុលទៅលើអរិយមេអង្គ8ហ្នឹងកម្មੰហ្នឹងក៏យកចេតនាមួយនៅក្នុងហ្នឹងក៏មិនមែនជាអង្គមេទេមិនដែលថាចេតនាហ្នឹងក៏ជាកម្មបច្ច័យហ្នឹងឯងជាអនន្តរកម្មបច្ច័យលោកតរៈតែលោកយៈហ្នឹងកម្មបច្ច័យឲ្យបដិសន្ធិដោយនៅក្នុងលោកយៈមានអង្គមគ្គជាលោកយៈវិបស្សនាហ្នឹងណាចេតនាហ្នឹងឲ្យបដិសន្ធិប្រកបដោយបញ្ញាក្នុងសុគតិភពហ្នឹងចឹងទៅតែចំពោះលោកតរៈចេតនាហ្នឹងក៏ជាអនន្តរកម្មបច្ច័យឲ្យមានផលក្នុងមគ្គវិធីហ្នឹងឯងហើយក៏ជានៅក្នុងនានៈខនិកកម្មបច្ច័យហ្នឹងផលសមាបត្តិដែលកើតឡើងហ្នឹងក៏នៅលើចេតនាហ្នឹងជាកម្មបច្ច័យនានៈខនិកកម្មបច្ច័យហ្នឹងគ្រាន់តែថាអត់មានឲ្យកើតលោកយៈវិបាកទេដោយកម្មបច្ច័យហ្នឹងណាឲ្យកើតតែផលក្នុងមគ្គវិធីណាអនន្តរកម្មបច្ច័យហ្នឹងចំពោះផលមកគណៈដែលជាប់នឹងមគ្គហ្នឹងហើយក៏ផលផ្សេងទៀតទៅដោយកម្មបច្ច័យហ្នឹងដែលនាំឲ្យមានវិបាកហ្នឹងឯងហើយលោកតរវិបាកកើតឡើងចូលកាន់ផលសមាបត្តិហ្នឹងមានកម្មជាបច្ច័យពិតមានអរិយមគ្គកើតមកគណៈរលត់ទៅតែចិត្តទៅសំមកណាហ្នឹងឯងហើយដល់លោកតរវិបាកកើតឡើងកើតពីបច្ច័យច្រើនមែនមានព្រះនិព្វានជាអារម្មណ៍មែនប៉ុន្តែវិបាកត្រូវតែអាស្រ័យកម្មជាបច្ច័យលោកតរវិបាកហ្នឹងក៏មានកម្មជាបច្ច័យអត់មានកម្មជាបច្ច័យអត់មានសោតាបត្តផលសកតាគិនផលអនាគិនផលរហត្តផលទេហ្នឹងឯងហើយកម្មហ្នឹងគឺកម្មនៅក្នុងអរិយមគ្គហ្នឹងហ្នឹងឯងកម្មੰវិជាហ្នឹងគឺសមាទិដ្ឋិសមាសង្កបៈណាសមាសង្កបៈក៏នឹងគ្រោះក្នុងសមាទិដ្ឋិហ្នឹងវិជាហ្នឹងហ្នឹងហើយធម្មាធัวទាំងឡាយហ្នឹងគឺក្រុមអង្គមគ្គដែលជាសមាធិនិងសមាវាជាមោសមាសតិសមាសមាធិហ្នឹងកម្មੰវិជាចៈធម្មាចៈសីលੰជីវិតមុត្តមੰសិល
ជាជីវិតដ៏ឧត្តមបាទសម្មាវាចាសម្មាកមន្តោសម្មាជីវោទៅហ្នឹងហើយនឹងសត្វទាំងឡាយហ្នឹងបរិសុទ្ធដោយធัวទាំងនេះមិនមែនដោយត្រកូលឬក៏ដោយទ្របទេអ្នកកោតទេអ្នកណាធនេនវិតាស្មាហេបណ្ឌិតោបោសោប្រហែលនោះណាបណ្ឌិតហ្នឹងហើយបណ្ឌិតោបោសោហ្នឹងសម្បស្សੰអដ្ឋមត្តណោបានដឹងសម្បស្សੰបានដឹងបានឃើញអដ្ឋមត្តណោប្រយោជន៍របស់ខ្លួនបណ្ឌិតបានដឹងពីប្រយោជន៍របស់ខ្លួននេះហ្នឹងឯងអញ្ចឹងយោនិសោវិជ្ជនេធម្មយ៉ាងនេះឯងហ្នឹងឯងហ្នឹងគឺការពិចារណាធម៌ហ្នឹងឯងនឹងចំពោះអ្នកដែលបានដឹងពីប្រយោជន៍របស់ខ្លួនហ្នឹងគឺត្រូវអាស្រ័យប្រធัวជាមរតករបស់ព្រះអង្គហ្នឹងបានជាធម្មំសរណង្ឆាមិទៅបើធัวជាទីរលឹកទៅក៏រលឹករឿយទៅក្នុងខណ្ឌហ្នឹងយោនិសោវិជ្ជនេធម្មំចម្រើនរហូតធម្មវិជ្ជយៈសម្ពោឆង្គៈណាបវិជ្ជយថោណាដោយអត្ថាពិចារណានៅធัวហ្នឹងឯងរហូតឃើញសច្ចធัวឃើញសច្ចធัวហ្នឹងក៏ធម្មវិជ្ជយៈហ្នឹងឯងទៅតួបញ្ញាណានឹងយោនិសោវិជ្ជនេធម្មំហ្នឹងឯងធម្មំហ្នឹងជាអារម្មណ៍របស់វិបស្សនាឬក៏ជាអរិយសច្ចធัวព្រះរដ្ឋានុបញ្ញលមើលថាម៉ែយើងមានតើមើលពីរស់ទៅហ្នឹងឯងអេវੰតថាវិសុទ្ធតិហ្នឹងបរិសុទ្ធនៅក្នុងធัวនោះដូច្នេះឯងបានសរសើរព្រះសិរីបុត្រទៅហ្នឹងគឺធម្មវិជ្ជយៈសម្ពោឆង្គៈអង្គធัวគឺបញ្ញាហើយអត្តមកទៀតវិរិយៈហ្នឹងក៏បកហត្ថោហ្នឹងហើយវិរិយៈសម្ពោឆង្គៈសបកហត្ថោហើយអត្តគងគងគេថាគងចិត្តតាំងដីជាយាមឲ្យបានសម្រេចព្រោះយើងសិក្សាទៅស្ដាប់ពធរឿយទៅអត់មែនជាអន្តរាយអីដល់ធัวបរិបត្តិទេណាហ្នឹងហើយចំពោះវិបស្សនាហ្នឹងហើយរឹតតែសិក្សារឹតតែជាជំនួយហ្នឹងហើយដល់អញ្ចឹងទៅយើងកាន់តែដឹងថាយើងក៏អត់ត្រូវមកកើតទុកអីជាមួយគ្នានឹងជីវិតប្រចាំថ្ងៃនេះទេហ្នឹងហើយពីព្រោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណវាអត់មានអីជាខ្លួនយើងណាសព្វេធម្មេអនត្តាហ្នឹងវាអត់មានអីជាអត្តាណាឧត្តមពោអត់មានផ្កាទន្សាយសេះអត់ស្នែងអត្តាតួខ្លួនសត្វបុគ្គលអត់មានអញ្ចឹងណាតែដែលមានហ្នឹងគឺមានទិដ្ឋិអត្តានុទិដ្ឋិហ្នឹងឯងអញ្ចឹងការដែលត្រូវលះអត្តានុទិដ្ឋិគឺត្រូវគួងក្តីជាយាមជាមួយគ្នានឹងសតិដែលរលឹករូបធម៌នាមធម៌ហ្នឹងអត់មានផ្លូវដទៃទេអត់មានវិធីដទៃទេមានតែការរលឹករឿយហ្នឹងឯងឧបថានណដ្ឋោចូលទៅតាំងមមក្នុងអារម្មណ៍ហ្នឹងដោយសតិឲ្យច្បាស់ចំពោះរូបធម៌នាមធម៌ហ្នឹងហាមទិដ្ឋិតទាំងកបហានៈហ្នឹងតែហាមទៅយើងកាន់តែច្បាស់ឡើងវាអត់មានអត្តាយើងហើយអ្វីក្នុងជីវិតហ្នឹងក៏វាអត់មានខ្លួនយើងអ្នកធ្វើអ្វីដែលមិនមែនយើងអ្នកធ្វើយើងត្រូវតែរួចខ្លួន
វាអត់មែនរឿងរបស់យើងការពិតយើងដឹងថាវាយ៉ាងនឹងតែដែលវានៅខ្វាយខ្វល់ដោយសារតែវានៅកថែក្តីប្រកាន់នឹងហ្នឹងហើយអញ្ចឹងបានត្រូវផ្គួងក្តីជាយាមហ្នឹងហើយបកហត្ថោហ្នឹងហើយបៃតេសម្ពោឆង្គៈភរណត្ថោទៅហើយបស្សទ្ធិសម្ពោឆង្គៈឧបសមត្ថោណាដែលអត្ថស្ងប់យើងរៀនពីអាហាររបស់សម្ពោឆង្គៈហ្នឹងហើយបីស្ងប់ក៏ដូចថាសេវនតាណាបណៃតៈភោជនៈសេវនតាឧតសុខៈសេវនតាអេរិយាបថៈសុខៈសេវនតាអញ្ចឹងទៅហ្នឹងហើយរៀបចំឧបនិស្សយបច្ច័យហ្នឹងជួយមកដល់ផ្លូវចិត្តប្រព្រឹត្តទៅដោយក្តីស្ងប់ហ្នឹងហើយឧបនិស្ស័យផ្លូវចិត្តហ្នឹងមានបាមកជាមានបៃតេហ្នឹងអាស្រ័យសិលចារណាសិលទៅនាំឲ្យមានបៃតេបាមកជាសំខាន់ហ្នឹងណានំទៀនក៏ដោយនំសិលក៏ដោយយើងមិនប្រទុះចិត្តដែលយើងបានអប់រំហ្នឹងហើយដោយការឲ្យទានទៅដោយការរក្សាសិលទៅមានបៃតេបាមកជាយើងមានឱកាសដែលអាចធ្វើឲ្យអ្នកដទៃបានតែក្តីសុខដោយសារយើងអត់តេតួងចាំបាច់តល់តែអ្នកដទៃដឹងទេកណាណាដឹងក៏ដឹងទៅត្រេកអរទៅមិនដឹងទេក៏ហើយទៅប៉ុន្តែយើងមកដឹងថាយើងន័យថាមានមោទនភាពត្រង់ថាអាចឲ្យអ្នកដទៃបានតែក្តីសុខដោយសារយើងហើយយើងកាត់បន្ថយអាការដែលធ្វើឲ្យអ្នកដទៃលំបាកចិត្តកើតទុក្ខអីដោយបើគេលំបាកចិត្តកើតទុក្ខដោយកិលេសរបស់គេមានអីទេកុំឲ្យតែយើងតាំងចិត្តបំណងឲ្យគេកើតទុក្ខហ្នឹងហើយអ្នកដែលកើតទុក្ខដោយកិលេសរបស់ខ្លួនឯងហ្នឹងជាមួយនឹងព្រះរាមាប្រភេទហ្នឹងខ្វះអីដាប់ពធัวព្រះអង្គទៅអីទៅក៏តោមនោះតោះអីចឹងទៅហ្នឹងហើយដោយសារកិលេសខ្លួនឯងចឹងព្រះអង្គមានកិលេសឯណាទៅបៀតបៀនសត្វណាតែយើងដែលវានៅមានកិលេសវាអាចថាធ្វើអីនិយាយអីចង់ទៅឈឺចិត្តអ្នកដទៃឬក៏ធ្វើអីរំខានអ្នកដទៃអីហ្នឹងយើងរៀនកាត់បន្ថយហើយដាក់ជំនួសមកវិញថាធ្វើអីឲ្យគេបានសុខហ្នឹងឯងយើងមិនងាយទេតែមនុស្សមួយជាតិកើតទទួលគ្នានឹងស្លាប់ហ្នឹងគឺគិតពីខ្លួនឯងហើយរំខានអ្នកដទៃបៀតបៀនអ្នកដទៃដោយពាក្យសម្ដីដោយអំពើដែលធ្វើអីហ្នឹងរហូតដល់ស្លាប់ទៅហ្នឹងឯងដែលយើងចម្រើនកុសលធម៌ទៅក៏យើងដូចថាសบายចិត្តត្រង់ថាបានដូចថាយើងមានលទ្ធភាពណាលទ្ធភាពដែលថាធ្វើអីឲ្យគេបានសុខដោយសារយើងហ្នឹងហើយក៏អត់តេតងនៅណាដឹងទេតែយើងសบายចិត្តខ្លួនយើងហ្នឹងហើយអ្នកដទៃដឹងមានអីយើងប្រាប់ឲ្យដឹងតែទៀតទៅតាមនឹងកុំឲ្យតែយើងដូចថាបង្អួតបង្អអីគ្រាន់តែថាយើងដឹងចិត្តគ្នាញាតិមិត្តអីចឹងដឹងទៅសบายចិត្តចឹងទៅហ្នឹងហើយចឹងយើងជូនប៉ុនប្រាប់ប៉ុនអីហ្នឹងចឹងទៅហ្នឹងហើយហ្នឹងជាមិត្តភាពឬក៏ជាការផ្សព្វផ្សាយមេត្តាឲ្យអ្នកដទៃបានទីក្តីសុខ
năng để dầm khánh cái dân cả máu môn năng lìa trả lột năng tới dân dân môn bốn dân đăng ruột chiết đây chỉ đây sọc này và cục nhé sẽ khai tục năng sẽ làm sọc dân có chẳng văn tay dân che sẽ lạnh sọc rồi hốt đó tới che bay trai gồm lên chỉ đây sọc ai nè là tây năng năng dân có sờ bài chất nên bay tệ ta mọi chuyện năng có nom ấy ngọt năng ngọt chật bà sật thị nữa rồi tới sma thị bà sật thị tới sọc khạ chỉ bà tọt tham này sma thị sma thị có bị khê bà nạt thao năng tới sma thị sampo chang kia sạ bị khê bà nạt thao tới hay op kha sampo chang kia sạ năng có bà đệ sang kha nạt thao đó đã che thì chả na người ta sạp từng lại miền cam chia rồi bọc luôn chẳng hết á năng kinh ruồi chứ dân miền mê ta cả nam bùi ta miền ấy tận đây thà cả để cầm nọt để lơ sạp từng lại miền cam chia rồi bọc luôn nắng men chỉ riêng dân đái bật đau mình vô chất tục đại thế vô chất tục đại hơi năng mê ta cả nam bùi ta nắng ấy sạt từng lại miền cam chia rồi bọc luôn nó cứ chia chỉ cái đây bật này sạt lột ngằng tu tư tầng nó trời phục rất tam cam ở miền cam thế miền sạt lột cái na cá cái cá thời nó có phục rất tam cam nằng dân mình đằng thế dân có thể chui ấy nè là tây mình bán đôi là ruộng prai ấy chẳng dân từ chui mà phục tờ ống có ban từ phơi là ruộng prai này ai dân ta thơ mày ơi sạch lột nên còn ai vào bật từ nơi nông ạc và sao vị bà ơi miền tây cột sao vị bà chia sọc dân ta thơ mày bà thế là ngày ai dân ta ca tục luôn anh ta tiệt tới chia riêng là nguồn vì chia riêng là nguồn vì chia riêng về nơi nông ạc và sao thì cao na tô mà nó và tu tốt về và cọp đời màu hạ đây là nguồn nắng về trời cao mùi ác của sao nè rồi dân bật cái tề mọt bên tay sập phía về bết để cả na về trời tô mà no cao lắm tô xạ cao lắm về trời cái cọp mùi màu hạ nè chẳng chắc bạp ác vì thòm nè về trời để chẳng nè chẳng dân mẹ ta cả na một thì ta ôi na này thầy là men ham mới đó thế là ngày bên tay chắc bạp này chỉ vết về miền bậc rất là tam cảm nè giống dân ta vừa cái lại nắng đầm bấy là xa chất bao giờ nè cầm áo cả đẹp khe và mẹ ta cầm chát chia bà tệ cả ná cầm chát ca biệt biên rồi hằng xa một thì ta cầm chát ít xa chân này ấy về khá cầm chát bà đẹp khe nè toàn là miền ở về khá nè bàn tới chiaอุเปคาสัมโปเชียงแก่องทั่วตะตระมาช็อตตานะมาช็อตสเทียสเตะให้เรเอาตะปะอาโลโพอโตสาวตะตระมาช็อตตากระดาตะตระนั้นขนมอารมณ์นุกนั่นไงไอ้นี่อุเปคาเงียนนะอุเปคาปรุงไปเฮียน้องเมียนปัญญากรรมมัสกตาปัญญานะนั่นไงกรรมมัสกตาปัญญาเนี่ยอุเปคาเงียนเปคาเงียนอย่างเทียคือวิปัสสนานั่นไงตัวปัญญากำหนดดังบรมัตถัวtớiกันดาสลังสอบนั่นคือวิปัสสนาเงียนอุเปคาเงียนเมียนบรมัตเจียรอมนั่นไงตอนแรกเคยสัตว์ต่างหลายประพฤติตามกรรมเฮ้ยหนึ่งดังถ้าอดเมียนอัตตานั่นไงขนมรูปทั่วเนี่ยมาทั่วนั่งบานเจียหาในอุเปคาสัมโปเชียงเกะจะมวยสัตว์นั่งจะมวยซองค้าก็ดังถ้าอดเมียนมาจ่าบะเมียนมาจ่าเวมันจะจ่าเวมันจะปกเวมันจะเข้าเจเวมันจะสดับนาเจมาจ่าไอ้ซองค้านั่นเลยถ้าตรับสมบัติ
ផ្ទះសម្បែងទីកន្លែងអីសពគ្រប់ទាំងអស់ហ្នឹងណាហ្នឹងដែលលោកចែកជាពីរទៅគឺសត្វហើយនឹងសង្ខារហ្នឹងប៉ុន្តែទាំងអស់ដោយបរមត្តជាសង្ខារធัวហ្នឹងសត្វហ្នឹងក៏សង្ខារធัวគ្រាន់ថាវាមានជីវិតន្ទ្រីក៏ពិចារណាសត្វប្រព្រឹត្តទៅតាមកម្មទៅឯសង្ខារហ្នឹងវាអត់ប្រព្រឹត្តទៅតាមកម្មទេតែដើម្បីឧបេក្ខាសម្ពោឈង្គៈគឺត្រូវពិចារណាថាអត់ម្ចាស់ហើយនឹងជារបស់មកពេលមកគ្រាតែប៉ុណ្្នឹងទេហ្នឹងឯងវានាំឲ្យចម្ពាក់វៈវិនណាកាលណាបើយើងមិនបានឃើញតាមសេចក្តីពិតហ្នឹងឯងឃើញតែស្អាតឃើញតែល្អទៅវាដូចត្រីលេបនុយនឹងផ្លែសន្ទូចអញ្ចឹងហ្នឹងឯងតែលើឃើញភ័យឃើញទុកឃើញទោសក្នុងសង្ខារធัวហ្នឹងអញ្ចឹងតែក៏មិនធ្លាក់មកដល់តោមនោះក៏ទុះតោះទេហ្នឹងឯងបើអ្នកដតីណាថាធ្វើអីមិនគួរក៏បីអាហ្នឹងយើងអប់រំឧបេក្ខាសម្ពោឈង្គៈរឿយរឿយអញ្ចឹងណាយើងមិនធ្លាក់ទៅដល់តោមនោះក៏ទុះតោះទេគ្រាន់តែបានមិនជាប់ជាពាក់ប៉ុណ្ណឹងដូចថាអរគុណហ្នឹងតែដូចទេណាបើយើងអរគុណអ្នកដតីហ្នឹងវាមានគុណមានសេចក្តីល្អអីមកយើងអរគុណទៅសុជីវធម៌ទៅតែនេះវាអត់មែនអ្នកដតីធ្វើគុណអីមកទេតោមនោះទៅទុះតោះមិនល្អមែនតេនអញ្ចឹងណាព្រឹកទៅដោយបាបដោយអកុសលប៉ុន្តែវាដូចជាថាយើងអរគុណត្រង់ថាអរគុណខ្លួនយើងតែនិយាយឲ្យចំទៅហ្នឹងឯងអរគុណខ្លួនយើងត្រង់ដែលថាបានការមិនជាប់ជំពាក់ហ្នឹងហើយប៉ុន្តែបើការតាក់ទងទៅលើអ្នកដតីដែលគេធ្វើអញ្ចឹងដាក់យើងហ្នឹងមិនចាំបាច់យើងធ្លាក់ទៅដល់ខឹងស្អប់ទេបានការមិនជាប់ជំពាក់ហ្នឹងអរគុណណាស់ហើយព្រោះការជាប់ជំពាក់ហ្នឹងពិបាកលះណាដូចមេត្តាព្រះកុមារកស្សបៈអីចឹងលះមេត្តាបិតាលះស្វាមីអីឲ្យស្រឡះថេងមកបួសគ្មានជាប់ជំពាក់អីទេបើដល់មកជាប់នឹងកូននឹកកូនហូរទឹកភ្នែកចឹងទៅនៅក្នុងពោះនៅក្នុងផ្ទៃហ្នឹងមកពេលហ្នឹងគឺកើតការស្រឡាញ់ចឹងទៅវានឹកកូនអញ្ចឹងឃើញវាស្អិតទេអញ្ចឹងព្រះថេរៈលោកពោលថាមេត្តាប៉ុណ្ណឹងក៏មិនដាច់ចិត្តពីកូនពោលហ្នឹងពោលហើយមុនដំបូងវាធ្លាក់ទៅដល់តោមនោះមែនប៉ុន្តែវាឆាប់បាត់ឆាប់កាត់លោកភៈរាប់ឆ្នាំហើយតោសៈតែមកល្ងាចហ្នឹងទៅកាត់សម្រាប់ព្រះរហ័តហ្នឹងហើយអញ្ចឹងយើងពិចារណាទុកទោសក្នុងសង្ខារអ្វីជំនួសអាការដែលយើងចង់បានឲ្យយើងត្រេកអរឲ្យយើងពេញចិត្តជំនួសអាដែលយើងចង់បានហ្នឹងណាតែយើងមកអប់រំចិត្តឲ្យឃើញអ្វីនោះទៅតាមសេចក្តីពិតមិនពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយប៉ុន្តែអ្វីនោះគឺត្រឹមត្រូវមិនត្រូវចិត្តយើងក៏ពិតមែនប៉ុន្តែត្រឹមត្រូវជាហេតុផលបរមត្តចឹងឯងមើលពីរហ្នឹងមួយត្រូវចិត្តព្រោះសត្វលោកនោះយើងចង់បានតែត្រូវចិត្តទេហើយត្រូវចិត្តវាត្រូវតាមតណ្ហាត្រូវតាមលោភៈចិញ្ចឹមតណ្ហាចិញ្ចឹមលោភៈបណ្ណាបណ្ណៃទៅនឹងរិទ្ធធំទៅហ្នឹងចង់បានឲ្យត្រូវចិត្តប៉ុន្តែអានេះទោះជាមិនត្រូវចិត្តក៏ដោយត្រូវចិត្តក៏មានដែរប៉ុន្តែទោះជាមិនត្រូវចិត្តក៏ដោយប៉ុន្តែត្រឹមត្រូវគឺវាមានពាក្យត្រូវហ្នឹងអាមួយគ្រាន់តែមួយត្រូវចិត្តអាមួយទៀតមិនត្រូវចិត្តមែនប៉ុន្តែត្រឹមត្រូវគឺយើងចាក់ធ្លុះអាត់ត្រង់ត្រឹមត្រូវណាអាត់ហ្នឹងសេចក្តីនៃបរមត្តអ្វីកើតឡើងត្រឹមត្រូវតាមហេតុដែលធ្វើឲ្យយើងមានសមាធិថាអ្វីដែលកើតវាត្រូវកើតអ្វីដែលមានវាត្រូវមានតើយើងសម្រេចចិត្តបានដោយខ្លួនឯងអញ្ចឹងអានឹងសមាទេសនាហ្នឹងឯងក្នុងធម្មវិជ្ជាសម្ពោឈង្គៈបញ្ញា
អប់រំរឿយអាហ្នឹងហើយណាហើយប៉ុណ្ណឹងហ្នឹងពោជាង្គៈឲ្យដល់អរិយមគ្គសម្មាទិដ្ឋិយានឹងគ្រាន់តែយើងចាំសម្មាទិដ្ឋិយាហើយដល់ទៅសម្មាសង្កបៈនិងសម្មាសង្កបស្សៈហើយដល់វាចាសម្មាវាចាយៈហ្នឹងហើយក្រៅពីហ្នឹងសិតតែសម្មាកមន្តស្សៈសម្មាអាជីវស្សៈសម្មាវាយាមស្សៈសម្មាសតិយានេះមួយទៀតហើយសម្មាសមាធិសៈខុសគេតែ3ឯសម្មាទិដ្ឋិយាហ្នឹងក៏ទេសនថោដែលអត្តឃើញណាឃើញតាមសេចក្តីពិតនឹងឯងទៅសម្មាទេសនៈនឹងឯងទេសនថោដល់ទៅសម្មាសង្កបស្សៈហ្នឹងអភិនិរោបណថោលើកចិត្តឡើងកាន់អារម្មណ៍ហ្នឹងឯងអភិនិរោបណថោណាលើកចិត្តកាន់អារម្មណ៍វិតកៈអង្គធัวគឺវិតកៈលើកចិត្តកាន់អារម្មណ៍កិច្ចការងារដើម្បីពិនិត្យអារម្មណ៍ហ្នឹងដើម្បីឲ្យដឹងអារម្មណ៍ហ្នឹងតាមសេចក្តីពិតមិនមែនចិត្តទៅលើកអារម្មណ៍ទៅពីទៅពីវិតកៈអីទៅក្នុងអកុសលអីទេណាហើយមានកាមវិតកៈអីលើកចិត្តកាន់អារម្មណ៍ពិចារណាអារម្មណ៍កាមគុណឬក៏អារម្មណ៍ដែលនាំឲ្យតោមនស្សទៅទុះទាស់ខឹងស្អប់អីចឹងបៀតបៀនអីទៅហ្នឹងឯងមកមានវិតកៈតាមហ្នឹងតែនេះគឺសម្មាវិតកៈសម្មាសង្កបស្សៈសម្មាទេណាជួយក្នុងកិច្ចការងារនៃបញ្ញាបានសង្គ្រោះចូលក្នុងវិបស្សនាហ្នឹងឯងអរិយមគ្គជាលោកតរៈប៉ុន្តែមុននឹងលោកតរៈក៏ជាលោកយៈហ្នឹងឯងមានលោកយៈមានលោកតរៈហ្នឹងឯងអត្តទីបាហ្នឹងលោកយៈលោកតរោធម្មោហើយនេះលោកតរៈក៏លើកចិត្តឡើងកាន់អារម្មណ៍ហ្នឹងមានព្រះនិព្វានជាអារម្មណ៍ហ្នឹងឯងអភិនិរោបណថោសម្មាវាចាយៈបរិក្ខហត្ថោកំណត់ហ្នឹងលោកគ្រាន់តែបញ្យល់ពីការកំណត់វាចាហ្នឹងឯងថាក្នុងលោកយៈក៏អារម្មណ៍ផ្សេងតាមនឹងទៅ4ណាហ្នឹងឯងតែលោកតរៈមានអារម្មណ៍ជាមួយគ្នាគឺព្រះនិព្វានប៉ុន្តែវាចាហ្នឹងឈ្មោះថាសម្មាវាចាហ្នឹងឯងដោយសេចក្តីសម្រេចពីលោកយៈមកនៅក្នុងអរិយមគ្គហ្នឹងមាននិយាយអីទៅណាព្រោះក្នុងខណៈដែលមានព្រះនិព្វានជាអារម្មណ៍ជាលោកតរៈហ្នឹងប៉ុន្តែជាការសម្រេចអំពីលោកយៈមកអង្គអ្នកទាំងអស់ហ្នឹងណាសម្មាកមន្តោក៏ដោយសម្មាអាជីវោក៏ដោយនៅជាលោកយៈហ្នឹងអារម្មណ៍ផ្សេងហ្នឹងតែដល់មកលោកតរៈហ្នឹងប្រមូលសរុបមកនៅរក្សាឈ្មោះដដែលសម្មាវាយាមគ្គក៏ដូចគ្នាសម្មាប្រធាន4ទៅសម្មាសតិក៏សតិប្បដ្ឋាន4ទៅអារម្មណ៍ផ្សេងគ្នាសំបីតែសម្មាសតិហ្នឹងលោកយៈហ្នឹងមានកាយជាអារម្មណ៍មានវេទនាមានចិត្តមានធัวជាអារម្មណ៍ទៅតែដល់មកលោកតរៈឈ្មោះថាសម្មាសតិហ្នឹងឈ្មោះថាសតិប្បដ្ឋាន4ណាតួសតិណាសតិដែលជាលោកតរៈហ្នឹងមានឈ្មោះថាសតិប្បដ្ឋាន4ហ្នឹងហើយដាក់4អញ្ចឹងមកអំពីសេចក្តីសម្រេចក្នុងការដែលភាវនាអប់រំសតិប្បដ្ឋាន4ហ្នឹងមកសម្រេចនៅពេលដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងហើយ
ធ្វើកិច្ចលះបង់នៅមិច្ឆាសតិហ្នឹងក្នុងអកុសលហ្នឹងហ្នឹងហើយអញ្ចឹងក៏សម្មាកម្មន្តស្សៈក៏សមុទ្ធានថោទៅជាទីតាំងណាជាទីតាំងក្នុងការសង្រួមវាចា4សង្រួមកាយ3ហ្នឹងហ្នឹងឯងរៀបរាប់ពីលោកយៈមកសម្រាប់ជាលោកតរៈហ្នឹងហើយសម្មាអាជីវសៈវោទេណថោណាភោរផង់ក្នុងការចិញ្ចឹមជីវិតណាមិនបៀតបៀនអ្នកដទៃហ្នឹងឈ្មោះថាភោរផង់ណាហ្នឹងហើយជីវិតណាសីឡាំងជីវិតមុតតមੰហ្នឹងហើយដល់បោទេណថោដោយសម្មាអាជីវោភោរផង់បោទេអ្នកហ្នឹងហើយបានចូលមកសម្មាវាយាមស្សៈនឹងក៏បកហត្ថោទៅសម្មាសតិយាក៏ឧបធានថោហ្នឹងទៅហើយសម្មាសមាធិសៈអវិខេបថោហ្នឹងទៅហើយដល់មក10ទៀតហ្នឹងហើយ10ទៀតហ្នឹងមាន8ខាងដើមមានទាំងលោកយៈលោកតរៈដែល2ខាងចុងលោកតរៈសត3ខាងដើមរៀបរាប់ពីអន្ត្រីហ្នឹងហើយអន្ត្រី5ណារួចហើយហ្នឹងតែពីមុនហ្នឹងដោយអាត់មួយយ៉ាងតែសទ្ធាវិរិយៈសតិសមាធិបញ្ញាប៉ុន្តែក្នុងទីនេះព្រះសិរីបុត្រប្រមូលពាក្យថាអន្ត្រីហ្នឹងគឺថាអធិបតីយថាហ្នឹងហើយដោយអត្ថាជាអធិបតីជាធំលើកិលេសហ្នឹងហើយគ្របសង្កត់កិលេសកំចាត់បងកិលេសពលៈហ្នឹងក៏អវិកម្មបណដ្ឋោដោយអត្ថាមិនញាប់ញួរហ្នឹងហើយសរុបមកក្នុងពលៈធัวហ្នឹងហ្នឹងហើយដល់ទៅពោឈង្គៈដែលអត្ថានិយាណដ្ឋោដែលអត្ថានាំចេញពីសត្រូវគឺកិលេសហ្នឹងនាំចេញអំពីសត្រូវគឺកិលេសហ្នឹងដោយការសម្លាប់កិលេសណាដោយលោកយៈក៏តទាំងគបហានៈទៅលោកតរៈសមុច្ឆេតបហានៈទៅហ្នឹងដែលនាំចេញហ្នឹងគឺសម្លាប់មិននាំចេញទៅកិលេសនៅតែរស់គ្រាន់តែចេញទៅកន្លែងមួយផ្សេងមិនមែនអញ្ចឹងទេពាក្យថានាំចេញហ្នឹងគឺបានន័យថាសម្លាប់កិលេសហ្នឹងហ្នឹងឯងចេញអំពីវត្តដាក់កិលេសវត្តដាក់កម្មវត្តដាក់បាក់វត្តដាក់ហ្នឹងហ្នឹងឯងបានការមិនកើតឡើងហ្នឹងគឺជាទីពឹងបរមសុខហ្នឹងជាកោះសន្តិភាពហ្នឹងហើយសន្តិបត្តិហ្នឹងព្រះនិព្វានហ្នឹងគឺការមិនកើតឡើងបានដល់កោះហ្នឹងនាំចេញហ្នឹងគឺសម្លាប់ហ្នឹងហើយដែរយើងនិយាយពីរឿងចេញវាដូចថាកន្លែងហ្នឹងនៅតែមានចោលមានខ្មាំងអីចឹងបើយើងចេញអីទៅមិនអញ្ចឹងទេគឺមិនមែនចេញពីឱកាសលោកទេនេះចេញអំពីសង្ខារលោកចេញដោយមគ្គហើយតែកាលណាមគ្គសមុច្ឆេតបហានៈហើយអន្ត្រីពលៈពុឆង្គៈហើយដល់មគ្គសៈណាហៅគ្នាតែមួយណាមគ្គសៈហេតថោហេតតុនឹងឯងបូកនឹងអត្ថោទៅនៅហេតថោដោយអត្ថថាជាហេតុឲ្យបានដល់ព្រះនិព្វានទាំងលោកយៈហ្នឹងក៏ជាឧបនិស្ស័យព្រោះលោកយៈហ្នឹងជាដំណើរផ្លូវទៅដល់តែលោកតរៈហ្នឹងដូចថាសេតុខេតៈហ្នឹងជាស្ពានហ្នឹងឯងសមុច្ឆេតបហានៈហ្នឹងហ្នឹងឯងរាក្បូនព្រះអង្គដែងក្បូនព្រមយានអីហ្នឹងគឺសមុច្ឆេតបហានៈហ្នឹង
trời nê nó cứ cả mình cợt là nơi cái lệ sự vật đã cầm vật đã bị bạc vật đã nó chỉ trời nê cứ bền đi bền bạn buồn này năng ngày nhảy bàn tập lọp mà tập than nà năng đó năng này chẳng ao nhiên đạp năng ngày này năng lấy kia dần phàm của mùi đó anh thì về nang nang đó thép tay giặt thaoไปเรียนแนงอาการไปหยาดเท้าโอแชมเกียแนงเยียนหนักเท้าแม่เกียสะเฮตัดเท้าแต่ประธานนานั่งประธานหนักเท้าสมาประเทศเนียนแนงปฏิเตหนักเท้าปฏิเตหนักเท้าโดยจีประเทศหนักเท้าได้โดยเคลียยังไงคือปรบในสิ่งใดจีเยี่ยมนั่งยังไงปฏิหารหนักเท้านะไอ้นั่งประเทศหนักเท้านั่นคือแปลโดยเฉลี่ยนั่งไงปฏิหารหนักเท้าไอ้บ้านอธิบาตนะอธิบาตเตเนียงไอ้เชนหนักเท้าแต่ประธานมาประเทศอธิบาตให้บ้านสัจจะสัจจานังอะไรสัจจะบวชนะสัจจานังนะสัจจานังตะทับเท้าไอ้บานในซาปีเทียโลกัตระนะปะยาวเกียแนงปะยาวเกียแนงนั่นคือการประกอบโดยอะไรอย่างแม่นั่นคือชั่วโมงในแม่บุญนะปะยาวเกียแนงนะสักตาปัตแม่สักเตียเกียแม่นาเกียแม่อาราตแม่ไอ้ปัดเดะปัสสัตแทบเท้าบัตรสอบบอมวยđóตรงนั้นถ่ายมาสอบบอประเดะปัสสัตถินั่นไงนะนั่นไงใบดอกมันได้เมียนนั่นไงประเดะปัสสัตแทบเท้านั่นคือโดยอัตถสงบเพราะนั้นเปรียบท้าเราเป็นโยธาไปยาวเกียร์แนงนั้นขนมคณะในอะไรยำแม่เจโลกตระประกอบกิจการđể tới thuế đo từ ngótคืออะไรจะพอนองคณะในอะไรจะพอนั่นไงพอแล้วพอบอกแม่นั่นไงพอแล้วคือพองอบในการประกอบกิจการเงี้ยได้เฟ้อนั้นมาคณะนั้นรวยtới tớiงอบอ่ะนั่นไงไอ้อนุปาเตะนั่นคือจับปีขณะนั่นเตอเหมือนตัวพอนั่นคืออนุปาเตะสาวตาปัตตพอนั่นเกิดปัญไตกามันเกิดจับปีขณะนี้อะไรจะพอจบเนี่ยนั่งแม่นั่งแม่นั่นคือเพื่อเกิดสมุทเฉดแต่ปหานะนั่นไงดาวแต่พอนั้นเกิดนะนั่นไงปัญไตกามันเกิดในกิเลสวัฏฏะกรรมวัฏฏะวิบากวัฏฏะนั่นแหละกามันเกิดได้เฉดพอสำราญเฉดบ่อะไรอย่างแม่ยังแม่เมียนพอปีนะมุ้ยพอเกิดมุ้ยพอมันเกิดนั่นไงพอเกิดคือได้โดยอัตถาสงบนะประเดปัสสัทธินั่งประเดปัสสัทแทบเท่าไอ้บานพระลานั้นคืออะไรอย่างพอนั้นสัจใช้เกริยัตเท่าโดยอาจจะเธอเอาเจี๊ยฉบับนั้นคือเจี๊ยฉบับขนมอารมณ์นั่นไงประเดปัสสัทธิปหานะนั้นคือสิ่งใดสงบเจี๊ยพอสำรักจะบ่อะไรอย่างแม่แต่สงบโดยพอไอ้ดอกพอนั้นโดยอาจจะเธอเอาเจี๊ยฉบับเนื้อประเด็นในเปลี่ยนนั่นไงนั่งปมใบhàng đám chia lô cái dễ nâng lô cột tρα pi hàng chống chia lô cột tra sọt mẹ mũi phò mùi chẳng và năng ai chẳng còn tò sâu mạ nó mớ thì